ណែណែលោកហើយលោកមកធ្វើស្អីហ្នឹងរំដួលលាកបាំងស្អីខ្ញុំស្លាញ់អានិតនាងខ្លាំងណាស់តែលោកធ្វើអញ្ចឹងវាមិនសមទេណាលោកត្រូវឲ្យតម្លៃមនុស្សស្រីដូចជាខ្ញុំផងឲ្យខ្ញុំសុំទោសតែខ្ញុំស្រឡាញ់នាងតាំងពីថ្ងៃដែលយើងជួបគ្នាដំបូងរំដួលវាអាចជានឹងលឿនដែលខ្ញុំសារភាពថាស្រឡាញ់នាងតែខ្ញុំមិនចេះចេញពីអារម្មណ៍ពិតណាតែខ្ញុំមិនហ៊ានស្រឡាញ់លោកទេព្រោះអីខ្ញុំទាប់តែស្គាល់លោកនាងកុំគិតចឹងអីខ្ញុំជាសភាពបរោះគ្រប់គ្រាន់តែខ្ញុំជាកូនអ្នកក្រណានាងកុំនិយាយចឹងអីខ្ញុំមិនរើអង្គឋានៈនោះទេរំដួលនាងមិនអាចជួយខ្ញុំទេណាខ្ញុំនឹងមើលថែនាងមិនឲ្យលំបាកនោះទេខ្ញុំមិនអាចមិនឲ្យជួយលោកបានទេព្រោះខ្ញុំត្រូវមើលថែម៉ែហើយនឹងពុកបើសិនជានាងព្រមមិនឲ្យជួយខ្ញុំខ្ញុំនឹងឲ្យពុកម៉ែនាងសុខស្រួលអស់មួយជីវិតនេះលោកនិយាយការពិតអូមែនហើយខ្ញុំនិយាយម៉ាត់ដាគឺម៉ាត់ហ្នឹងអញ្ចឹងនាងនាំខ្ញុំទៅជួបម៉ែនាងទៅចាតោះហើយមានរំដួលវាបកាច់តាណាវានេះអូយបែកទឹកក៏មិនទាន់ដាំទៀតអាខ្ចាស់ក៏ត្រូវស្រែបាត់ប្រងឲ្យយើងធ្វើកិច្ចការផ្ទះទាំងអស់ហីអូយហើយមានរំដួលវាបកាច់តាណាវាម៉ែអូយមកហើយមានរំដួលដោយប្រោះដោយឈ្មោះមកទៀតយើងឲ្យអ្នកឯងទៅធ្វើការងារមិនក៏ត្រូវប្រោះអញ្ចឹងស្ងប់អារម្មណ៍សិននេះមីងខ្ញុំមិននាំរំដួលទៅនៅផ្ទះរបស់ខ្ញុំព្រោះដើម្បីឲ្យគេស្រួលធ្វើការអូអញ្ចឹងហ៎កុំសង្ឃឹមហើយឲ្យមួយថ្ងៃប្រហែលរំដួលគេត្រូវនៅទីនេះហើយធ្វើការងារផ្ទះឲ្យយើងលោកណេមីងតែរំដួលគេត្រូវទៅធ្វើការជាមួយខ្ញុំណាណេមីងអញមិនឲ្យទៅវាជាកូនអញវាត្រូវតែនៅបម្រើអញតែមិនតែមិនអីទៅទៅដាក់ម៉ែអញស៊ីណេមីងអូយលុយអូយលុយហើយលោកមកពីណាជាអ្នកណាហេតុអីក៏បានលុយច្រើនម្ល៉េះម៉ែអ្ហ៎មិនបាច់មកម៉ែម៉ែអីទេលោកយកវាទៅប្រើវាលាងចានដាំបាយរែកទឹកពួកអស់អីវាចេះធ្វើទាំងអស់សំខាន់អុយទៅលុយខ្ញុំច្រើនច្រើនមកអរគុណនីមីងនីមីងមិនភ័យរឿងលុយកាក់នេះគ្រាន់តែមួយចំណែកតូចតែប៉ុណ្ណោះចាចាលោកលោកនំវាទៅតែណាអុយវាធ្វើការអីក៏បានដែរនេះកុំភ្លេចយកលុយមកអីយើងច្រើនច្រើនណាអឺលោកនំវាទៅតែណាលោកទៅទៅម៉ែអ្ហ៎ម៉ែមកថែខ្លួនផងម៉ែអូអញចេះមកថែខ្លួនឯងទៅទៅលួទៅមករំដួលមកអូយលុយច្រើនម្ល៉េះទៅលោកនេះជាបនដែលនាងទេវីសាងមកជាតិមុនបាំងជាលុយហូរចុះយ៉ាងនេះអូយប៉ិនណេះលែងបានមួយខែឬមួយក៏មួយឆ្នាំអូយបានស្រង់ដើមហើយទៅតាមអាកាចាស់ឲ្យមកដាំបាយស៊ីសិនអូយអេកូនស្ដាហើយមានរឿងស្អីហ្នឹងបានជាមើលទៅដូចជាតក់កំហល់ម្ល៉េះគឺខ្ញុំគិតដឹកបងប្រឹកណាស់ម៉ាក់ខ្ញុំទុកចិត្តទេបងព្រឹកប្រកាសជាមានស្រីជាមិនខានហេតុអីក៏កូនគិតបែបហ្នឹងជាប្រិយប្រពន្ធនឹងគ្នាក៏ទៅយល់ចិត្តគ្នាបានច្រើនរឿងយល់ចិត្តកូនចេះទៅយល់ចិត្តឲ្យម៉ាក់ក៏ប៉ុន្តែតាំងពីរៀបការមកបងព្រឹកមិនដែលបង្ហាញក្តីស្រឡាញ់ដាក់កូនសោះអញ្ចឹងឲ្យកូនទៅយល់ចិត្តគាត់យ៉ាងម៉េចបើរនៅជាមួយគ្នាហើយមិនយល់ចិត្តមិនចេះសំរងគ្នាបែបនេះលេងគ្នាល្អទេកូនអត់ទេម៉ាក់ខ្ញុំមិនលេងទេខ្ញុំស្រឡាញ់បងព្រឹកហើយបងព្រឹកត្រូវខ្លាចជារបស់កូនតែម្នាក់គាត់បងព្រឹកមិនអាចមានអ្នកជាដាច់ខាតកូនស្ដាស្ដាប់ម៉ាក់ណាស្នេហាមិនមែនជាការទាមទារទេតែស្នេហាគឺជាការផ្ដល់ឲ្យបើសិនតាំងតែពីរៀបការជាមួយគ្នាមកនេះប្រឹកមិនដែលបានផ្ដល់អ្វីកូនកូនដល់លេងគេទៅមិនខ្វះទេអ្នកដែលចង់បានកូនតែម៉ាក់អ្វីដែលកូនចង់បានគឺកូនត្រូវតែបានបងប្រឹកមានស្រីមែនបងប្រឹកប្រកាសជាបាត់បង់គ្រប់យ៉ាងហើយគាត់នឹងសោកស្ដាយដែលចង់មួយស្រីលោកដូចជាកូនអញ្ចឹងកូនក៏ធ្វើចិត្តឲ្យស្ងប់ទៅដឹកពាក្យចាស់លពលថាក្តៅស៊ីរៀកត្រជាក់ស៊ីជ្រៅទោះបីជានាងប្រឹកមានស្រីប្រមាណរយប្រមាណនេះប៉ុន្តែប្រពន្ធនៅទៀងគឺសំខាន់ចាំទុកដាក់កូនស្ដាមិនថានាងប្រឹកមានស្រីប្រមាណរយប្រមាណនេះប៉ុន្តែកូនមិនត្រូវបន្ទាបខ្លួនទៅវិះទីតាប់ជាមួយនឹងស្រីអត់ទនុជាដាច់ខាតណាចាស់ម៉ាក់តែពេលនេះកូនគិតទៅទូរស័ព្ទទៅបងប្រឹកទីសិនបងឯងឃើញតែគាត់ចិត្តកូនស្រីយើងមែនយើងមិនទុកឯងឡើយអាប្រឹក
ពេលនេះនាងបានមកនៅជាមួយខ្ញុំហើយនាងមិនលំបាកដូចមុនទៀតទេលោកប្រឹកជីវិតខ្ញុំសូមផ្ញើលើលោកហើយណាបាទនាងកុំបារម្ភអីខ្ញុំនឹងមើលថែនាងស្មើជីវិតខ្ញុំអរគុណលោកហើយមួយជីវិតរបស់ខ្ញុំមិនដែលជួបមនុស្សល្អដូចជាលោកទេរំដួលខ្ញុំសារនាងព្រោះនាងជាមនុស្សដំបូងដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អចាខ្ញុំក៏ដូចគ្នាអញ្ចឹងខ្ញុំទៅបើឲ្យការងារបន្តិចសិនណាចាអុយបងប្រឹកអីបងប្រឹកនេះថ្នាក់តាំង2ថ្ងៃហើយគ្មានតែមករកខ្ញុំអីបន្តិចអីនេះក្នុងចិត្តខ្លាំងបងគ្មានខ្ញុំទេអីអូហើយអ្នកណាទេមកនោះអាឡូអាឡូអូអាឡូនេះនេះនឹងជិះណាអូខ្ញុំស្ដាប់ទៅបានទេចង់ទៅខ្លួនឯងហួយចម្លែកមនុស្សស្រីបងប្រឹកប្រកាសជាមេស្រីច្បាស់ណាហួយចម្លែកយកមែនកុំអោយយើងចាប់បានណានឹងឯងគាត់ជិះល្អមើលជាមួយយើងជិះជាមិនខានបងប្រឹកបងឯងជិះធ្វើឲ្យខ្ញុំខកខានលើខ្លួនឯងទៅណាសុស្ដីអ្នកនាងសនាចាលោកមានការអីទេបើគ្មានការស្អីទេខ្ញុំទៅឲ្យប្អូនខ្ញុំប្រញាប់មានការអីក៏និយាយលឿនមកខ្ញុំគ្មានការស្អីទេបើលោកគ្មានការស្អីទេអញ្ជើញខ្ញុំបានជួយមើលទៅណាអឺចាប់តែនាងខ្ញុំខំមកលេងនាងដល់នេះហើយនាងមិនគិតអញ្ជើញខ្ញុំចូលលេងផ្ទះតិចទេហើយខ្ញុំមិនដឹងថាអញ្ជើញធ្វើអីទេប្អូនញ៉ាំខ្ញុំក៏មិននៅអញ្ចឹងខ្ញុំខ្លាចជាមនុស្សមកក្រាស់តើនេះចាអញ្ជើញលោកទៅវិញចុះខ្ញុំមកក្រាស់មែនតើនេះនាងស្ដាននាងទំនេរអត់ខ្ញុំគិតចង់បបួលនាងទៅញ៉ាំអាហារជុំគ្នាមួយពេលចាតែខ្ញុំមិនទំនេរទេបើទំនេរក៏ខ្ញុំទៅដែរព្រោះខ្ញុំខ្លាចអ្នកអត់ទេគឺមើលមកវាមិនសមខ្ញុំមានប្តីហើយលោកក៏យល់ខ្លាចផងណាខ្ញុំសុំទោសផងដែលធ្វើឲ្យនាងស្ដាមានបញ្ហាចាអញ្ជើញលោកទៅវិញចុះខ្ញុំដេញលោកជាលើកទី3ហើយណាបើសិនជាលោកមិនទៅទៀតនឹងថាមកក្រាស់បណ្ណាទេខ្ញុំនៅតែរងចាំទោះបីជានាងមានប្តីហើយក៏ដោយម៉ែបានបង្ហាញថាទីនេះហើយអ៊ីនទើភូមិជុកហើយខ្ញុំទៅរកគុណបងសក្ណាណាឯណាទៅហើយមិនដឹងថាគេមានជីវិតឬមួយក៏អត់ទេនេះហើយខ្ញុំផ្ដំទៅរកគេពីកន្លែងណាទៅអើអេចាប់សិនលោកបាទហើយនេះមានការអីអឺលោកអ្នកនៅភូមិស្រុកនេះនឹងមែនបាទត្រូវហើយខ្ញុំអ្នកនៅភូមិនេះខ្ញុំមកតាមរកមនុស្សអ្នកតាមរកមនុស្សហ៎ចាស់ឬក្មេងអឺគឺអាចាស់ទៅដាំបាយយើងស៊ីអូលុយមកជួបស្រីហ៎ម៉េចវាគិតអីហ្នឹងបាយបើដោះសែខ្ញុំខែតើភ្នែកហើយនេះបាច់មកនេះម៉ែនេះស្រីពុស្យានេះស្រីរកាដែកមកលើកញ្ចក់ហើយនៅចង់បានប្តីគេទៀតណាឯងកាន់ទៅវិញឆ្ងាយហ្នឹងបាច់មកដោះសែខ្ចាស់ទៅនិយាយគ្នាផ្ទះអូយឯងប្តីទៅប្តីយើងទៀតណាអូយបាសនៅឯងអូយចង្រៃយោអើយរកទៅសួននោះម៉ែតិចមិនបានអាណាទៅចង់ទៀតបើប្តីលង្កែលអើយក៏ទៅសួននោះម៉ណាទៀតទៅអើយបងសក្ណាបងសក្ណាអើយម៉ាក់ម៉ាក់យ៉ាងវិញណាកូនម៉ៃនេះគូទេតបងព្រឹកឮសម្លេងនោះស្រីលើកណាម៉ាក់ទីចិត្តសិនទៅអាចនឹងជានេះធ្វើការជាមួយគេតដឹងមែនទេម៉ាក់ខ្ញុំគិតថាបងព្រឹកមានស្រីច្បាស់ណាម៉ាក់បងព្រឹកក្បត់ខ្ញុំមិនណាម៉ាក់ខ្ញុំគូធ្វើយ៉ាងម៉េចទៅម៉ាក់ទីចិត្តសិនណាជាក៏តត់សិនមកអីដែលយើងមិនតត់ដល់ការពិតឥឡូវចេះកូនធ្វើចិត្តឲ្យស្រួលស្រួលទៅចាំម៉ាក់នេះទេប្រាប់ឲ្យកូនចៅរបស់ម៉ាក់គេទៅស៊ើបមើលឲ្យថាព្រឹកនេះគេមានស្រីពិតឬក៏អត់ចាអាឡូអាយទៅទីកុំប្រសាទរបស់យើងហើយស៊ើបមើលថាតើមានអ្នកណានៅទីកុំប្រសាទរបស់យើងឬក៏អត់បើបានកាច់យ៉ាងម៉េចចាប់ប្រាប់យើងផងណាអឺរឿងលេងមិនបាច់ភ័យទេយើងមកឲ្យតាមចិត្តញ៉ាចាំមិនដែរម៉ាក់ធ្វើចិត្តឲ្យស្រួលស្រួលសិនទៅម៉ាក់ឲ្យអ្នកស៊ើបរបស់ម៉ាក់នេះគេតែមើលឲ្យបងព្រឹកបើបងក្បត់ខ្ញុំមែនមានតែបងងងបងផុតហើយណែហើយធ្វើស្អីហ្នឹងអូខ្ញុំកំពុងតែរៀបចំសម្លៀកបំពាក់អឺលោកាមិញនេះមានមនុស្សស្រីម្នាក់ទេមកលោកអូមើខ្ញុំសុំមើតិចមើអឺ
ម៉ាក់ម៉ាក់របស់ខ្ញុំហ្នឹងណាគាត់ទេមកអូចាប៉ះជាម៉ាក់របស់លោកបារម្ភពីលោកហើយដែលលោកមកធ្វើការនៅឆ្ងាយបាទខ្ញុំដួលសន្យាជាមួយខ្ញុំបានអត់ថានាងនឹងនៅជាមួយខ្ញុំរហូតប្តីនាងសេដាលួចមានស្រីពិតមែននាងចំប៉ាយនាងចំប៉ាតែប៉ុណ្ណេះមានលុយចាយទៀតហើយអូយភៀវទៅឲ្យអ្នកស្រីផាត់ឆែបមើលសិនលោកកុំបារម្ភអីលោកល្អយ៉ាងនេះខ្ញុំមិនអាចទៅជួយលោកបានទៅខ្ញុំអរគុណនាងខ្លាំងណាស់